ល្អណាស់ចាចាចាគឺទីនេះហើយលោករណឆៃស្នាក់នៅទីនេះអ្នកនាងហ្វារីដាក៏ស្នាក់នៅទីនេះដែររណឆៃអ្នកនាងហ្វារីដានាងចេញទៅបង្រៀនក្មេងៗរាល់ថ្ងៃនៅចំការខាងនោះបញ្ចឹងគេទាំងពីរនាក់គឺអូយគេមិនបាននៅជាមួយគ្នាទេអ្នកនាងហ្វារីដាស្នាក់នៅជាមួយមេផ្ទះហើយនឹងកូនស្រីចំណែកលោករណឆៃវិញស្នាក់នៅផ្ទះកម្មករប្រុសប៉ុន្តែមិនប្រកាសទេព្រោះថាម៉ាក់របស់នាងមកលោករណឆៃអាចឆក់ឱកាសនៅថ្ងៃនេះប្រកាសជ័យជំនះរួចហើយផ្លាស់មកនៅជាមួយគ្នាតែម្ដងអញ្ចឹងបានន័យថាមានសហាយហើយខ្ញុំមិនទាន់លែងលះទេញ៉ាំអានេះទេនេះអរគុណចាមិនអីទេអរគុណណាស់រណឆៃដែលមើលថែកូនហើយនឹងចៅរបស់ម៉ាក់បានល្អត្រេកអរណាស់បាទមីងយល់ថាមីងទៅលេងជាមួយនឹងអាល្អិតវិញល្អជាងឈប់នេះខ្ញុំទៅដែរម៉ាក់កុំតាន់ទៅវិញអីចាំខ្ញុំទៅយកក្រូចមកឲ្យតាចាអរគុណមកទៅកូនម៉ាក់អូនខៅហ្វាងគឺថាខ្ញុំមានរឿងចង់សុំមែនទេតើសុំអ្វីទៅគឺខ្ញុំគឺថាខ្ញុំសុំរៀបការជាមួយអូនខៅហ្វាងฝันร้ายตื่นนอนก็ร้องไห้ใจเต็มไปด้วยความปวดร้าวจากน้ำมือเธอตลอดเวลาหลอกตัวเองខ្ញុំយល់ថាលោកឃ្លានឡើងស្វាងភ្នែកហើយយើងទៅរកអីញ៉ាំសិនហើយចាំត្រឡប់មកវិញក៏បានដែរមិនបានតែលោកជំនឿប្រាប់ខ្ញុំថាមិនប្រកាសទេថ្ងៃនេះម៉ាក់របស់ហ្វារីដាមកអាចជាថ្ងៃជ័យជំនះរបស់រណឆៃខ្ញុំមិនព្រមឲ្យគេដណ្ដើមប្រពន្ធនៅមុខមាត់ទេយឺតពេលទីដឹងគេនាំគ្នាត្រឡប់មកវិញហើយយើងពួនសិនទៅគិតយ៉ាងម៉េចទៅនឹងចូលក្នុងចំការទៅអូនខៅហ្វាងបងសូមអរគុណណាស់ដែលមិនបដិសេធការសម្រៀបការរបស់បងបងរិនប្រកល់តែអ្វីល្អៗឲ្យផាំងមករហូតផាំងប្រាប់ហែនតាហើយផាំងនឹងសងបន់គុណបងរិនវិញបងសូមសន្យាថាបងនឹងស្រឡាញ់អូនខៅហ្វាងហើយនឹងកូនរបស់អូនខៅហ្វាងឲ្យបានច្រើនបំផុតមានអ្វីនៅក្នុងជីវិតនេះដែលបងបានមកហើយបងសប្បាយចិត្តជាងនេះទេយើងនឹងរៀបការជាមួយគ្នាបានឆាប់បំផុតណាចា
បាញ់ចឹងបងទៅប្រាប់សាឲ្យជួយត្រេកអរជាមួយបងណាបងរនភ្លេចអីហ៎លោក គឺបង លោកផាន់ គឺបងតាមរកអូនបងស្វឹងបងខូចចិត្តម្ចាស់ការខ្លួនឯងមិនបានបងលប់សិតទេក៏បើកឡានបុកបងចេញពីមន្ទីរពេទ្យកាលពីថ្ងៃនេះឯង បងផាន់ នេះជាកូនយើងមិនទេ ចា បងចង់បីកូនឲ្យមកបងបានទេ កូនប្រុស សាណែសាគឺអូនខាហ្វាងគេព្រមរៀបការជាមួយបងហើយ ពិតមែនទេបងរុន ពិតមែនណា ខ្ញុំសប្បាយចិត្តខ្លាំងណាស់តែជាបំផុតក្តីសុបិនរបស់បងក៏ខ្លាចជាការពិតហើយ សាហើយចុះសាមិនចង់ទៅជួយអបអរជាមួយអូនខាហ្វាងទេអញ្ចឹងយើងទៅព្រមគ្នាទៅ តោះទៅ បងមកទទួលកូនទៅផ្ទះទៅជាមួយបងទៅណា ស្លាប់ទៅរកអ្នកនាងអានងលេខាទេ ទៅហ្វាងអូនយល់ច្រឡំហើយបងមិនបានរៀបការជាមួយអានុងទេហើយកន្លងមកបងវាអាក្រក់ហួសពីការអត់ទោសឲ្យបានបងដឹងខ្លួនគ្រប់ពេលថាបងធ្វើខុសតែបងនៅតែធ្វើទាំងដែលដឹងថាទង្វើនោះវាជាការចាក់ទម្លុះបេះដូងរបស់ខ្លួនឯង ខ្ញុំក៏ដូចគ្នាដែរខ្ញុំក៏ធ្វើនៅអ្វីដែលវាចាក់ទម្លាប់បេះដូងខ្លួនឯងដូចគ្នា ចុះហេតុអីក៏យើងមិនជួយព្យាបាលបេះដូងរបស់យើងទាំងពីរដោយការយល់ចិត្តគ្នាហើយអត់ទោសឲ្យគ្នាណាខាហ្វាង ខ្ញុំមិនដែលខឹងនឹងបងទេ ខាហ្វាង ខ្ញុំអត់ទោសឲ្យបងជានិច្ច បើយើងស្រឡាញ់គ្នាបើសិនជាអូនអត់ទោសឲ្យបង
មិនក៏យើងមិននាំកូនរបស់យើងទៅផ្ទះវិញទេ វាហួសពេលហើយតាំងនៅរៀបការជាមួយបងរុនអូនចង់ឃើញទឹកភ្នែករបស់មនុស្សប្រុសដែលមានចិត្តរឹងបំផុតវាកំពុងតែប្រាប់ថាបេះដូងរបស់បងត្រូវខ្ទេចខ្ទីដោយស្នាដៃរបស់បងផ្ទាល់ តាំងក៏ដូចគ្នាដែរតាំងក៏បំផ្លាញបេះដូងខ្លួនឯងដោយផ្ទាល់ដូចគ្នាបងត្រឡប់ទៅវិញទេលាសិនហើយ ខោវ៉ាង អរគុណខ្ញុំជួយត្រេកអរ ตลอดเวลาหลอกตัวเองมาตั้งนานเป็นเรื่องราวที่ทรมานกับแค้นที่มันยังจำและฝังใจแต่ในวันนี้ไม่มีแม้เหตุผลใดจะอธิบายได้กับสิ่งที่ยังคงซ่อนในใจทำไมถึงให้ รักที่เกิดตอนนี้ เป็นรักที่ทรมานเป็นรักที่ไม่ต้องการให้เกิดแต่มันก็เป็นไปรักทั้งที่ถูกทำร้ายรักทั้งที่ตัวฉันเองไม่เข้าใจเหตุผลอะไรไปรักผู้ชายอย่างเธอ แต่สิ่งที่ฉันรู้สิ่งหนึ่งที่มั่นใจเงินทองเธอจำนวนแค่ไหนก็ซื้อฉันไปไม่ได้สั่งตัวเองแล้วให้เกลียดให้ห้ามใจอย่าไปคิดถึงเธอคนไหนรักทั้งที่ អូនសម្លាញ់ មិនថាមានរឿងអ្វីកើតឡើងក៏ដោយតែសម្ដីរបស់និយាយនេះវាជាការពិតជារៀងរហូតបងស្រឡាញ់អូនបងស្រឡាញ់អូនណាស់មិនបោកប្រាស់អូនទេ ความรักที่เกิดตอนนี้ เป็นรักที่ทรมานเป็นรักที่ไม่ต้องการ
ស្អីគេម្នេះតែមានរឿងអី បងរុនទៅនិយាយជាមួយនឹងខាហ្វាងទៅខ្ញុំមើលក្មួយបានហើយ មិនល្អទេ ល្អណាស់ឆាប់ទៅឲ្យលឿនឡើងទៅលឿន អូនខៅហ្វាងគឺ បងរិន និយាយថាម៉េចបងរុននេះបងរុនឈួតហើយហ៎ ដើម្បីសេចក្តីសុខរបស់មនុស្សដែលយើងស្រឡាញ់ណាបងហ៊ានធ្វើសំបីតែកំតិចបេះដូងខ្លួនឯងចោលការស្រឡាញ់ណាគឺជាការឲ្យមិនមែនចាំតែទទួលទេបងត្រូវតែឲ្យអ្វីដែលល្អបំផុតចំពោះមនុស្សដែលបងស្រឡាញ់បំផុត មិនអីទេបងរុនទោះជាយ៉ាងណាបងរុននៅមានខ្ញុំស្រឡាញ់បងរុនបំផុតនៅក្នុងលោកនេះ បងផាន់ឈប់ផឹកស្រាប់មួយថ្ងៃទៅបានទេ តាំងសតិឲ្យល្អរួចហើយបើកធៀបការមួយនេះមើលទៅ ការរបស់លោកស៊ីវផាន់និងនាងអនុលេខា នាងត្រូវទៅនៅខាហ្វាង អ
ก็ร้องไห้ใจเต็มไปด้วยความปวดร้าวจากน้ำมือเธอคนเดียวสั่งตัวเองไว้ให้เกลียดห้ามคงเกี่ยวอย่าไปเพลอรักเธอสักวันแต่ใจฉันไม่รู้เป็นเพราะอะไรไม่ฟังที่ฉันสั่งฉันไม่รู้เป็นเพราะอะไรยิ่งห้ามใจยิ่งรั้นใจมันเรียกหาแต่เธอความรักที่เกิดตอนนี้เป็นรักที่ทรมานเป็นรักที่ไม่ต้องการให้เกิดแต่มันก็เป็นไปรักทั้งที่ถูกทำร้ายว าริดา លោកផាន់ លោកឯណាកូនកំឡោះ លោកកូនកំមុំរបស់លោកវិញ បងមិនដែលចុះកិច្ចសន្យាលែងលះទេ ប៉ាងក៏លោកចាប់ពិធីមង្គលការជាមួយបងរត់ដូចគ្នា ตื่นนอนก็ร้องไห้ตัวเองแล้วให้เกลียดให้ห้ามใจอย่าไปคิดถึงเธอคนนั้นจิตใจฉันไม่รู้เป็นเพราะอะไรไม่ฟังที่ฉันสั่งฉันไม่รู้เป็นเพราะอะไรยิ่งห้ามใจยิ่งรักความปวดร้าวจากน้ำมือเธอคนเดียวตัวเองไว้ให้เกลียด មើលនោះទៅចៅហ៎គេធ្វើអីហ្នឹង อย่าไปเพลอรักเธอสักวัน កូនតាច แต่ใจฉันไม่รู้เป็นเพราะอะไร អើម៉ាក់មកហើយម៉ាក់មកហើយមកហើយមកហើយ អាឡាអែ ฉันไม่รู้ អាឡាអិនកូនម៉ែ อะไรยิ่งห้ามใจ បងសុំបែប ใจมันเรียกหาแต่เธอความรักที่เกิด ចាំហើយមកកូនម៉ែ អូយំហើយអើយក្មេងល្អមើលចោគួរឲ្យខ្នាញ់ណា រឿងអំណាចទឹកប្រាក់ចប់ដោយបរិបូរណ៍តែត្រឹមនេះ เป็นเรื่องราว ចឹងខ្ញុំសូមថ្លែងអំណរគុណដល់អស់លោកស្រីអ្នកនាងកញ្ញាដែលខំចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាខ្សែវីដេអូភាគនេះតាំងតែពីដើមរហូតដល់ចប់យើងខ្ញុំសូមប្រសិទ្ធិពរជ័យជូនដល់អស់លោកស្រីអ្នកនាងកញ្ញាឲ្យជួបប្រទេសតែនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារ ใจไม่เคยจะเรียกร้องแต่ทำไมวันนี้ไม่เหมือนเมื่อก่อนไม่รู้ไม่เข้าใจเธอมีรักแล้วฉันก็รักเธอมีสนแล้วฉันก็สน